ក៏ធ្វើឲ្យកំណត់របស់យើងថាបើសិនជាអញ្ចឹងអត់ណាគួរតែបកកើតអ្វីដែលខ្លួនឯងចង់បានអញ្ចឹងក៏ចាប់ផ្ដើមទៅរៀនក្បាច់ខ្មែរព្រោះខ្ញុំអត់ចេះគូររូបទេនិយាយការពិតអត់ចេះគូររូបសំបីតរូបមនុស្សធម្មតាគូតង្វងមូដៃជើងត្រង់ត្រង់អត់ចេះគូទេបងបងចេះគូតពងមាន់ទេហ្នឹងហើយហ្នឹងហើយហើយក៏ចាប់ផ្ដើមថាអូខេបើសិនជាយើងមានកូនចិត្តចង់ធ្វើអាហ្នឹងខ្ញុំទៅរៀនក្បាច់ខ្មែរខ្ញុំក៏ជួលគ្រូពេលយើងធ្វើការបដាយើងរៀនបដាអញ្ចឹងវាអត់ជាច្បាស់ខ្លាំងទេគ្រាន់ថាយើងស្រឡាញ់យើងរៀនសិនចេញមិនចេញចាំទុកក្រោយអញ្ចឹងក៏រៀនហើយក៏ចាប់ដើមសាកល្បងយកអ្វីដែលគ្រូបង្រៀនមកយកឆ្នៃខ្លួនឯងហើយខ្ញុំយកឲ្យជាងខ្ញុំធ្វើដល់ធ្វើចេញបានលើកទី1គូសុបាយចិត្តខ្លាំងមែនតើនឹងចង់ហោះហើយចេះលើកទី1ហ្នឹងឆ្នាំណាលើកទី1ហ្នឹង2016អូថ្មីថ្មីដែរណាចា2016នេះរបស់ដែលធ្វើមុនដំបូងមកបងហ្នឹងហើយមុនគេមកហ្នឹងចាហើយដល់អញ្ចឹងខ្ញុំគិតថាជិះអញ្ចឹងក្បាច់ខ្មែរអាចចេញលើរបស់អីមួយបានអញ្ចឹងហើយបានខ្ញុំថា weekend I can អូនអូនហើយអូនធ្វើក្បាច់នេះអូនចង់តំណាងអីក្បាច់នេះនៅ design នេះចាទីនេះគឺរូបដូចជាយក្សអញ្ចឹងប៉ុន្តែយក្សមានស្នាមញញឹមចឹងធ្វើឲ្យយើងពេលយើងពាក់ទៅមានអិទ្ធិពលមានធម៌ពលម្យ៉ាងអាហ្នឹងគេថាមិនយើងក៏អត់ដឹងដែរតែអានេះក្តីសម័យរបស់យើងសម្លឹងទៅថាចេញជាហ្នឹងហើយដល់ពេលភិកច្រើនភឿគាត់ភឿបរទេសគាត់កំងហ្នឹងច្រើនដល់សារវាមាន detail ក្បាច់វាជ្រៅចាអញ្ចឹងអ្នកមានស្នាមញញឹមអញ្ចឹងបានន័យថាយក្សចិត្តល្អចាខាងនេះតែគេយក្សចិត្តល្អដល់យក្សចិត្តល្អអញ្ចឹងហើយបានជាមើលនៅក្នុងរឿងព្រេងបុរាណខ្មែរមានយក្សស្នេហាជាមួយមនុស្សលោកមនុស្សលោកស្នេហាមួយយក្សដល់ពេលបានថាយក្សហ្នឹងស្លូតមនុស្សលោកស្រឡាញ់ហ្នឹងហើយយក្សកាចបាយបាយហ្នឹងហើយចាយក្សញញឹមយក្សចិត្តបនណាយក្សចិត្តល្អហ្នឹងហើយយក្សចិត្តល្អអញ្ចឹងមានន័យថាយក្សកាន់សិលមែនចាអ្នកពាក់ទៅមានសំណាងទៀតអញ្ចឹងព្រោះមានយក្សការពារចាមានយក្សការពារចុះបើយក្សកាន់សិលអញ្ចឹងការពារមកចោះការពារឲ្យអ្នកដតីមានស្បែកសណ្ដោះមកយើងចាអូអញ្ចឹងហ៎ចង់មានន័យថាបើយកអញ្ញឹមចិត្តល្អប៉ុណ្ណឹងហើយចុះយើងមនុស្សលោកឃើញយកអញ្ញឹមចឹងហើយរឿងអីមកតបាទៀតហ្នឹងយកកាចហ្នឹងមែនទេហើយចុះបើយកស្លូតហើយហ្នឹងព្រោះយើងមនុស្សហ្នឹងមកចង់ធ្វើបាបគ្នាទៅអីទៀតស្លូតដែរទៅហ្នឹងចាហើយបន្តទៀតបន្តមកបន្តមកក៏ចាប់ដើមដូចថាប្រាប់មិត្តភ័ក្តិអញ្ចឹងថាខ្ញុំចាប់ដើមធ្វើកិច្ចការនេះចាហើយដោយសារមិត្តភ័ក្តិរបស់ខ្ញុំបរទេសច្រើនហើយខ្ញុំចាញ់អាហ្នឹងមុនដំបូងគឺគាត់ surprise មែនទេហើយគាត់គ្រប់គ្រងហើយគាត់វាថាធម្មតានៅពេលដែលយើងបង្កើតអីក៏ដោយអត់មានអ្នកគ្រប់គ្រងក៏យើងបាក់ទឹកចិត្តដែរចាហើយក៏យើងអត់មានធម៌ពលដើម្បីបន្តអាហ្នឹងដែរតែដោយសារមិត្តភ័ក្តិគាត់ជំរុញថាអ្នកអញធ្វើស្អាតហើយបន្តទៅទៀតហើយគាត់ support ហើយគាត់ប្រាប់មិត្តភក្តិតអីចឹងណាឲ្យមកជួយ support យើងអីចឹងទៅអញ្ចឹងនិយាយរួមអរគុណមិត្តភក្តិដែរដែលគាត់មានទឹកចិត្តជួយយើងឲ្យមុនដំបូងគឺសំខាន់ណាចាប់តាម business មុនដំបូងសំខាន់គឺមិនចាចាតាមស្រួលតែអត់បានដំណើរការគឺបាក់ទឹកចិត្តដែរចាបាក់ទឹកចិត្តចាដកថយចាដកថយចាចាហើយអញ្ចឹងទៅខ្ញុំបានមិត្តភក្តិល្អៗដែរនៅជុំវិញគាត់ជួយលើកទឹកចិត្តគាត់ជួយជំរុញឲ្យទៅមុខថា you can do it ចាហើយរបស់ណែឯងធ្វើទៅស្អាតហើយវា unique វាមានតែមួយអញ្ចឹងចាមើលទៅគឺ unique ហ្មងធ្វើឲ្យបរទេសគាត់ចាប់អារម្មណ៍ហ្មងឥឡូវហ្នឹងគេចូលចិត្ត unique ណាចាគេចូលចិត្ត unique គេ unique ដោយសារយើង unique ហ្នឹងឯងសំបីតែទិញសម្លៀកបំពាក់មកពីហាងឯងក៏ដោយខ្ញុំមិនដោះឆ្នៃខ្លួនឯងទៀតនេះ unique ខ្លួនឯង unique ណាដល់ពេល unique ចាស់ unique ឡើងមានតែម្ចាស់ហាងឯងគាត់អ្នក design mode ហ៎គាត់ថាណែអ្នកឯងតែ unique ពេកបាត់ mode របស់ខ្ញុំហ៎កម្មសិទ្ធិបញ្ញាអូដល់និយាយរឿងហ្នឹងម៉ូតរបស់អូនហ្នឹងបានន័យថាអូនឆ្នៃមកដល់ពេលនេះបើយើងគិតទៅ2ឆ្នាំផ្លាយណាចាហ្នឹងហើយបានប្រហែលជាប្រហែលម៉ូតអុយច្រើនណាស់ដូចច្រើនណាស់យើងបាក់ហប់ដូចយើងនិយាយថាអាច100ឡើងអូចាបើនិយាយទៅមិញហ្នឹងអូននិយាយពាក់ព័ន្ធពួកម៉ាក់បិទភ័ក្រហ្នឹងពាក់ច្រើនបរទេសដោយសារតែអូនធ្វើការជាមួយបរទេសហ្នឹងណាហើយមួយវិញទៀតអ្វីដែលអូនធ្វើនេះក៏វាមិនខុសដែរព្រោះថាអូនធ្វើការជាមួយបរទេសតែអូននៅតែបង្កប់អត្តសញ្ញាណរបស់ជាតិខ្លួនណាឆ្លៀតសបស្ាយនៅអ្វីដែលខ្មែរមានណាចាព្រោះទាំងអស់នេះសុទ្ធតែជា culture យើងបបធម៌យើងចាល្អណាហ្នឹងហើយដល់អញ្ចឹងវាជាចំណុចមួយគួរឲ្យចាប់អារម្មណ៍ហើយដូច្នេះសម្រាប់បរទេសប្រហែលជា 80% ដែលតែងផលិតផលល្អណាស់ចាចាអញ្ចឹងយើងងាកមកយុវជនយុវនារីក្នុងស្រុកវិញមើលមានអតិជនម៉ានចន្លោះ3ពីប៉ុណ្ណាទៅប៉ុណ្ណានៅក្នុង 20% ខ្មែរដែលតែងរបស់អូននេះចាដោយសារមករយៈមុនខ្ញុំមានការបង្ហោះនៅអនឡាញមួយទៀតអីចឹងណាហើយអញ្ចឹងទៅ
ធ្វើឲ្យក្មេងៗគាត់បានទទួលព័ត៌មានច្រើនហើយតាប៉ុនមិនបងថាកែតរបស់ខ្ញុំគឺបរទេសហេឬក៏ភ្នៅបរទេសដែលមកស្រុកខ្មែរគឺខ្ញុំចង់ប្រម៉ូតវប្បធម៌ខ្មែរក្បាច់ខ្មែរឲ្យមាននៅលើឆាកអន្តរជាតិហើយក៏ចាប់ផ្ដើមមានការសម្ភាសតតមកហើយក្មេងៗធម្មតាឥឡូវក្មេងៗគាត់ចាប់ដើម support អ្វីដែលនៅក្នុងស្រុកផលិតផលក្នុងស្រុកហើយអ្វីដែល unique គឺក្មេងៗគាត់សប្បាយហើយគាត់ញញឹមពេលឃើញរបស់យើងហើយក៏គាត់ចាប់ដើមតាក់តងយើងហើយពេលខ្លះពួកគាត់អត់មានថាវិការដើម្បីទិញទេប៉ុន្តែគាត់ចាស់មកមើលថាអត់អីអូន fine យីឃើញខំរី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 ស្វាគមន៍ឲ្យតែជួយចាចាឲ្យតែគាត់ឲ្យតែគាត់ចង់មកអូនឯងណាត់មកម៉ោងបងអូនឯងមកអង្គុយលេងទៅចែកមួយចាចែកលេងបានអត់អីទេចាចឹងមានក្មេងៗច្រើនគាត់មកអញ្ចឹងគាត់ថាគាត់ប្រាប់មុនថាអូនអត់មានលុយទិញទេអត់អីមកអាចមកមើលលេងបានអូនអាចមានកំណត់ថាចង់ធ្វើអីអញ្ចឹងគិតទុកមុនទៅព្រោះរបស់ខ្ញុំរៀងផ្លែបន្តិចផ្លែត្រង់ថាភ្ញៀវត្រូវតែមានកំណត់ខ្លួនឯងអ្វីដែលខ្លួនចង់បានមិនមែនថាយើង design សុទ្ធយើង design សុទ្ធគឺកំណត់របស់យើងឯងចេញមិនមែនកំណត់របស់គាត់ណាអញ្ចឹងគាត់ត្រូវផ្ដល់កំណត់របស់គាត់ខ្លះដែរដើម្បីបញ្ចេញទៅគឺស៊ីនឹងរូបរាងរបស់គាត់ហើយអត្តសញ្ញាណរបស់គាត់ចង់បានចាអញ្ចឹងមិនមែនថាមានលុយអាចទិញបានទេដល់តែមានកំណត់ដែរអូតាំងពីអូនចូលរួមមួយទៀតហ្នឹងអញ្ចឹងបានថានៅពេលដែលគេនៅខាងក្រុមកសលដល់អញ្ចឹងទៅជាចំណុចមួយបង្កប់នៅការអប់រំបង្កប់នៅចំណេះដឹងក្នុងហ្នឹងមានន័យថាលោកអ្នកធ្វើទៅមានរៀនបង្កើតកំណត់តិចមកកំណត់តិចមកដល់ពេលអញ្ចឹងហើយខាងចាំខ្ញុំជួយ support ជួយ support បន្ថែមលើក្បាច់ចាហ្នឹងហើយហ្នឹងបានន័យថាយើងបង្រៀនអាហ្នឹងឲ្យគាត់មានការគិតហើយគាត់មានការឆ្នៃប្រឌិតខ្លួនឯងដែរអូចឹងវិញថាគេអើវណ្ណាអញ្ចឹងបានជាថ្ងៃនេះកម្មវិធីកំណត់ថ្ងៃហ្នឹងហ្នឹងហើយបងឆ្ងល់ដែរលោកខាងផលិតករហ្នឹងគាត់ថាថ្ងៃហ្នឹងផាឡាជួបជាមួយនឹងវណ្ណាប៉ុន្តែគេលក់ផលិតផលអនឡាញអញ្ចឹងហើយបងជាគិតចេះតែកន្លងមកផលិតករគាត់មិនសូវដូចថាចាប់អារម្មណ៍ហើយគាត់តែងតែឲ្យបងទៅសកម្មនេះទៅធ្វើនេះធ្វើនោះអញ្ចឹងណាឬមួយក៏លោកអ្នកមានកំណត់ឆ្នៃបង្កើតអីដែលទោះថាលក្ខណៈឃើញក្រៅធំធំអីអញ្ចឹងហ្នឹងហើយដល់សម្រាប់ទីផ្សារអេឡិចត្រូនិកបងអត់ឲ្យបានធ្វើការតំណែងម្ដងទេហើយដល់អញ្ចឹងគាត់ថាសាកមើលទៅមើលវណ្ណាគឺគេមានចំណេះដឹងខាងហ្នឹងអញ្ចឹងហើយយើងនិយាយបែបនេះបានថានៅស្រុកយើងមានច្រើនណាបងប្អូនណាប៉ុន្តែសូមសម្លឹងយើងមួយនៅក្នុងចំណោមបងប្អូនទាំងអស់ហ្នឹងហើយដល់អញ្ចឹងដែរបងមានការចាប់អារម្មណ៍ថាទេដូចជាផ្លែដែរហ្នឹងហើយខ្ញុំក៏សម្រេចចិត្តថាតោះអញ្ចឹងយើងទៅផលិតកម្មវិធីហ្នឹងដល់ទៅពេលបានមកដូច្នេះបានជួយជួយអូនគឺជាចំណុចមួយដែលផលិតករគាត់ជ្រើសរើសត្រូវហើយព្រោះមានន័យថាយើងបង្កើតកំណត់អីក៏ដោយគឺយើងមានពីការចាប់ដើមហ្នឹងចាបាទចាធ្វើអីក៏ដោយតើមានការចាប់ដើមណាបើអត់មានការចាប់ដើមមិនអាចមានដល់ដល់ថ្ងៃហ្នឹងហ្នឹងហើយអញ្ចឹងដល់ពេលដែលអូនធ្វើនេះគឺជាចំណុចមួយល្អហើយដូច្នេះគ្រាន់តែថាចេះទីផ្សារអនឡាញយើងដឹងថាឥឡូវហ្នឹងបង្កើតច្រើនហើយប៉ុន្តែសំខាន់អ្នកលក់បានន័យថាអូនជាអ្នកលក់អញ្ចឹងគឺត្រូវថាយើងធ្វើម៉េចក្រមសីលធម៌វិជ្ជាជីវៈហ្នឹងគឺខ្លាំងណាស់ខ្លាំងណាស់ហ្នឹងហើយព្រោះដោយសារខ្លួនយើងផ្ទាល់ពេលខ្ញុំទិញប៉ះចង់របស់អត់យើងមានបបិសោតចាយើងមានបបិសោតខ្លួនឯងដោយសារចំណុចនេះហើយបានខ្ញុំប្រាប់ភ្ញៀវថាមុននឹងចាប់ដើមកំងមកមើលផ្ទាល់ឬក៏អីចឹងទៅហើយតែភ្ញៀវភាគច្រើនគាត់ trust យើងគាត់ជឿជាក់លើយើងគាត់អត់ទេគាត់កំងតាម online ចឹងទៅហើយគាត់នៅតាមខេត្តអីចឹងគាត់មានពេលណាមកពេញចាអូនឹងយើងធ្វើទៅម៉េចណែដល់ទៅពេលកុំប្រាប់បងអីទេបងលុយវេទៅតាមសេវាទេលុយចាចាចុះសម្រាប់របស់វេតាមសេវាទេលុយដែរអត់ទេរបស់តាមឡានតាមឡានចាតាមឡានក្រុងឬក៏គេមានសេវានៅតាមខេត្តដែរអញ្ចឹងចាព្រោះឥឡូវគេមានសេវាច្រើនណាចារីកចម្រើនអញ្ចឹងយើងអត់មានបញ្ហាអីបញ្ហាគឺថវិកាអើយើងមានថវិកាទៅមុខហើយត្រូវហើយបងណាមួយបងដល់តែចែកមួយអូនបងចេះតែចាំងអង្គុយតែចែកទៀតណាចាយើងចែកខ្លាចតែហួសមកវិញណាយើងបានជួបគ្នាអញ្ចឹងជួបដល់ហើយចាតែបងចង់សួរមួយទៀតឥឡូវនេះអូន design mode ច្រើនណាដូច្នេះក្នុងការ design mode ធម្មតាអ្នក design តែងតែមានកំណត់អីមួយបង្កប់ក្នុងហ្នឹងណាយើងអូនអាចលើកដោយសង្ខេបបានទេបង្ហាញប្រាប់បងតិចមកអីចាចាបានតាចាមើលដូចជាតាក់ទងជាមួយនឹងបន្តោងនេះមួយមាននៅក្នុងហ្នឹងមានពាក្យខ្មែរនៅក្នុងហ្នឹងបានន័យថាធម្មពលអ្នកដែលគាត់ឲ្យខ្ញុំឆ្នៃ mode ហ្នឹងគឺគាត់រៀងបាក់ទឹកចិត្តមនុស្សដែលនៅដែលឬថាគាត់មានវិបត្តិច្រើនមានការរៀងបាក់ទឹកចិត្តអញ្ចឹងទៅគាត់សួរថាតើមានពាក្យអ្វីដើម្បីឲ្យដាស់សតិគាត់ដាស់អារម្មណ៍របស់គាត់អញ្ចឹងគាត់តែងមកសួរយើងថាតើយើងត្រូវធ្វើម៉េចដើម្បី
ព្រោះខ្ញុំខ្ញុំចូលចិត្តពាក់ពាក្យអីមួយដើម្បីជំរុញទឹកចិត្តអញ្ចឹងហើយចឹងទៅចាហើយហើយចឹងទៅក៏មិត្តភក្តិហ្នឹងមកសួរថាតើមានពាក្យអីដែលនេះអញ្ចឹងខ្ញុំឲ្យមិត្តភក្តិហ្នឹងគាត់ទៅសេថាមានពាក្យណាច្រើននៅក្នុងចិត្តគាត់ថាចង់បានរបៀបណាអញ្ចឹងគាត់ទៅសេចុះមកហើយឲ្យគាត់ select មួយឲ្យគាត់ជ្រើសរើសមួយណាដែលស៊ីនឹងតួខ្លួនគាត់ចាអញ្ចឹងក៏គាត់ជ្រើសរើសពាក្យថាធម្មពលប្រើពាក្យថាធម្មពលដើម្បីនៅពេលដែលគាត់ពាក់ហើយគាត់រំលឹកខ្លួនគាត់ណាមិនត្រូវមិនត្រូវដាថយក្រោយទេត្រូវទៅមុខត្រូវទៅមានកម្លាំងចិត្តទៅមុខជានិច្ចចាចាហើយបន្តទៀតចាហើយដូចជានេះគឺយើងមានបេះដូងប៉ុន្តែនៅក្នុងហ្នឹងបង្កប់ពាក្យថាជីវិតជីវិតរបស់យើងគឺតាក់ទងជាមួយនឹងបេះដូងយើងដូចពេលយើងបាត់បេះដូងអត់បេះដូងអត់បេះដូងយើងស្លាប់ហ្នឹងចាអញ្ចឹងសំខាន់គឺយើងបង្កប់អត្ថន័យក្នុងហ្នឹងណាចាចាពាក្យច្រើនបង្កប់អត្ថន័យនៅក្នុងហ្នឹងបានន័យថានៅក្នុងហ្នឹងគឺយើងបង្កប់ពាក្យនៅក្នុងហ្នឹងហើយនៅខាងក្រៅវារៀងចេញជាបេះដូងចាថាជីវិតរបស់យើងស្ថិតនៅលើក្តីស្រឡាញ់និងបេះដូងបើមិនជាយើងមានបេះដូងដែលមានភាពស្លោះថ្លាជីវិតយើងរស់នៅដោយមានសេចក្តីសុខចាព្រោះថាបេះដូងគឺជាសរីរាង្គមួយនៅក្នុងខ្លួនរបស់យើងចាំបាច់បំផុតយើងនិយាយបែបនេះមិនមែនថាមានតែបេះដូងទេតើគួបសំទាំងអស់បានយើងទៅជាមនុស្សមែនទេក៏ប៉ុន្តែគាត់ថាបើនិយាយពីបេះដូងយើងតំណាងចាចាយើងតំណាងជាម៉ាស៊ីនមួយនៅក្នុងតួខ្លួនយើងចាចាចាហើយយើងផ្សំពាក្យខ្មែរចូលនៅក្នុងហ្នឹងទៅធ្វើមិនទៅឲ្យចេញជារៀងចាប៉ុន្តែមិនទេបងមើលផ្លែបងស្មារតីស្លឹកពោតែចាណាដល់ពោថាបើបេះដូងរៀងចេញបន្តិចណាចាដាក់អូនរៀងស្មារតីដល់រៀងស្លឹកពោហេមិនថាស្លឹកពោក៏មួយយ៉ាងដែរក៏មួយយ៉ាងដែរពោយើងប្រពុតហ៎ចាប្រពុតមានតំណាងដែរអូយល្អណាស់នេះចាបន្តទៀតចាដូចជាជំនាញនេះតាក់ទងជាមួយនឹងពាក្យម៉ែចាតែខាងខ្លងអញ្ចឹងអ្នកដែលគាត់មានតម៉ាក់ឬក៏អីអញ្ចឹងគាត់ទិញតើអញ្ចឹងដែលមានពាក្យថាម៉ែអញ្ចឹងណាដើម្បីរំលឹកគាត់មកពីចម្ងាយឬក៏អីអញ្ចឹងទៅគាត់ឆ្ងាយពីឪពុកម្ដាយពាក្យដើម្បីរំលឹកតែយើងមើលមកផ្លែអត់ចាប់អារម្មណ៍ចាប់អារម្មណ៍ចាឡើងមើលយូចង់និយាយថានៅពេលដែលយើងឆ្នៃជាលក្ខណៈសិល្បៈអូចាចឹងយើងមើលដោយសិល្បៈទៀតអូមើលដោយសិល្បៈចាណៃដល់សិល្បៈមើលដល់សិល្បៈចាមើលរឿងមើលដល់សិល្បៈហ្នឹងមើលមិនមើលដល់សិល្បៈធម្មតានៅពេលដែលអសធម្មតាយើងមើលឃើញដូចអសខ្មែរចឹងយើងមើលឃើញហ្មងអត់ដល់អសខ្មែរកន្លែងទៅឃើញថាកន្លែងមើលឃើញធម្មតាចាដូចរូបគំនូរបរទេសអីចឹងពេលគាត់គូអ្នកធម្មតាមើលអត់សូវយល់ទេប៉ុន្តែនៅពេលដែលអ្នកធ្វើហ្នឹងគាត់ពន្យល់គឺអត្ថន័យជ្រៅរឿងហ្នឹងមើលដោយសិល្បៈមើលដោយសិល្បៈចាហើយមួយវិញទៀតបើរឿងនិយាយមើលដោយសិល្បៈណាចាចាស់ងារហ្នឹងត្រូវហើយតែបងឃើញកន្លែងខ្លះដូចថាគេដាក់ផ្លាកខាងទំនិញរបស់គាត់ហ៎ហើយគាត់ចង់មើលដោយសិល្បៈដែរដល់តែមើលដោយសិល្បៈមានណាអូនបើកដានហួសរហូតហើយមើលដោយសិល្បៈហ្នឹងចំណេញឲ្យខាតអត់ទៅមួយផ្នែកខាតមួយផ្នែកចំណេញដូចគ្រឿងអលង្ការយើងអាចចង់បានរបស់ចឹងធម្មតាយើងចង់បានរបស់យើងផ្លែកចាចានៅពេលដែលយើងពាក់ទៅយើងជួយចិត្តឲ្យគេសួរយើងច្រើនចាត្រូវហ្នឹងហើយចាព្រោះតែបើផ្លាកវិញគេសួរច្រើនគេនឹងស្ដីឲ្យច្រើនដងហើយអញ្ចឹងបានថានៅពេលដែលបងជួយជាមួយនឹងអូនអ្នកចេះដឹងអញ្ចឹងបងជួយចិត្តឆ្ងល់សួរទៅវិញដោយសារតែបងជាកូនសិស្សអូនជាគ្រូពួកពេលណាអូនជាគ្រូហីពួកអូនអ្នកមានកំណត់បង្កើតចាបងចាត្រឹមត្រូវអូនពួកអីអញ្ចែពេលខ្លះទៅលោកថាចង់លក់ផលិតផលអីមួយអញ្ចឹងណាហ្នឹងហើយស្រាប់ដល់តែពេលគាត់ design ដូចថាវាហួសពេលអញ្ចឹងយើងលើកតែវាផ្លាកយាហោអញ្ចឹងណាហ្នឹងដល់ពេលអញ្ចឹងយើងមើលអត់យល់ដល់មើលអត់យល់មើលអត់ដាច់អូយនឹងអីទេដល់ពេលជួនណាគាត់ថាចេះហីអាមើលអត់យល់នឹងហើយដល់ពេលជាសិល្បៈឲ្យគាត់មកម្ដងទៀតមកមើលម្ដងទៀតព្រោះចៃដន្យនៃអូនម្ដងទៀតណាស្អាតតែផ្លូវវាស្ទះខ្លាំងពេកយល់លេងមើលលេងឃើញលេងមកផ្លូវហ្នឹងឯងស្ទះអញ្ចឹងម្ដងទៀតណាអត់បានមើលទៅដល់អញ្ចឹងអ្វីគ្រប់បែបណាសត្វតែមានកំណត់ផ្សេងផ្សេងចាកំណត់ផ្សេងផ្សេងអញ្ចឹងតួយ៉ាងដូចជាឧទាហរណ៍ថាឥឡូវបងឡើងឈ្មោះអូនអញ្ចឹងឯងអូនកំពុងតែនិយាយនៅក្នុងកញ្ចក់ទូរទស្សន៍អញ្ចឹងហើយទស្សនិកជនកំពុងតាមដានទស្សនាពេលហ្នឹងឡើងឈ្មោះអូនប្រហែលនេះកញ្ញាវណ្ណាណាហ្នឹងហើយមុខរបរអីធ្វើអីហើយទីផ្សារលេខធនិករបស់អូនហ្នឹងអត្រេសរបស់យើងហ្នឹងស្អីខ្លះហ្នឹងហើយបើអូនលេងមានអីស្អីគេថាម៉េចរចនាឡើងម៉ូដហ្នឹងមើលអត់យល់អ្នកមើលគាត់ខំមើលហើយមើលទៀតមើលមិនដាច់ទេអញ្ចឹងអូនសួរថាចំណេញឲ្យខាតភ្ញៀវអាចខលមកសួរបានអញ្ចឹងបានថាតោះធ្វើហ្នឹងឡើងអសយ៉ាងម៉េចចាឲ្យភ្ញៀវមើលយល់ឲ្យភ្ញៀវមើលយល់ដែរចាហើយដល់យើងនិយាយអញ្ចឹងលោកខាង edit ទៅគាត់ថាចេះជាលេខខ្ញុំក្នុងកញ្ចក់ទូរទស្សន៍ទេណាគាត់ថាខ្ញុំគាត់ម្ដងណាហ្នឹងហើយទេ
นี่ยังชวนอารมณ์ใช่ไหมใช่จังนี่คือเปียถามแม่นะจ้าแม่จ้าให้ได้ย้อมย้อมเปียปีលោកអ្នកបាននឹងកំពុងទស្សនានៅកិច្ចសន្ទនារវាងក្រុមការងារកម្មវិធីគំនិតច្នៃបង្កើតរបស់ទូរទស្សន៍ BTV ជាមួយកញ្ញាខាត់វណ្ណាស្ដីពីការច្នៃម៉ូដគ្រឿងអលង្ការប្រាក់ដើម្បីលក់ជូនអតិថិជនតាមប្រព័ន្ធអនឡាញការងារដែលបាននឹងកំពុងបង្ហាញជូននៅបន្តបន្ថែមទៀតដូច្នេះនាពេលនេះកម្មវិធីយើងសូមស្លេះត្រឹមប៉ុណ្ណេះសិននៅសប្ដាហ៍ក្រោយថ្ងៃសៅរ៍វេលាម៉ោង 10:30 នាទីព្រឹកនិងថ្ងៃអាទិត្យវេលាម៉ោង 1 រសៀលយើងខ្ញុំនឹងផ្សាយជូនលោកអ្នកទស្សនាបន្តទៀតនៅវគ្គបញ្ចប់សូមលោកអ្នករង់ចាំទស្សនាដោយមេត្រីភាពសូមអរគុណ